អីស្ដាប់ខ្លះខ្លះអញ្ចឹងខ្ញុំគិតថាសួរថាដូចជាមន្តអាគមអីខ្ញុំគិតថាជឿក៏ដែរប៉ុន្តែដូចជាប៉ុន្តែឈ្មោះថាដាក់ផ្លែសោតាអីហ្នឹងអាចសោតាហ្នឹងពួកឯងរង្វាន់អត់លោកចាស់ខ្ញុំគិតថាត្រូវថាតែសង្គមវាសាធុសុខចម្រើនខ្ញុំកណាសូមរតនានិមន្តលោកម្ចាស់គ្រូដើម្បីប្រទាននៅចម្លើយសម្រាប់ពុទ្ធបរិស័ទឲ្យទានកណាសូមរតនានិមន្តកណាសាទរណាសំណួរសួរមុនអាគមដូចជាជឿដែរក៏ប៉ុន្តែដាក់ស្នែតាឬក៏សោតាទេមិញហ្នឹងស្ដាប់ឮមិនសូវច្បាស់ទំនងជាចុះបើដាក់ស្នែព្រះសោតាអីអាចត្រូវដែរទេប្រហែលជាអញ្ចឹងឯងតាមមើលឆ្លើយបានប៉ុន្តែការពិតនោះយើងវាមិនមែនសោតាយើងក៏មិនមែនជាថ្នាក់របស់លោកប៉ុន្តែយើងគិតទៅតាមធម៌ទៅចុះយើងដឹងថាសោតាមិនមានការប្រព្រឹត្តដាច់សិលទេណាសោតាមិនមានអកតៈធម៌ទេសោតាមិនប្រព្រឹត្តអបាយមុខទេសោតាគឺមានប្ររតនត្រ័យជាទីពឹងទីរលឹកដល់ក្រៃលែងសោតាបរិសុទ្ធដោយសទ្ធាណាសទ្ធាយតរតិអោខំបុគ្គលដែលបានដល់ថ្នាក់សោតានឹងគឺបរិសុទ្ធដោយសទ្ធាមានប្ររតនត្រ័យជាទីពឹងទីរលឹកអញ្ចឹងប្រសិនបើប្រកដីរបស់គាត់នឹងមានប្ររតនត្រ័យជាទីពឹងទីរលឹកពិតប្រាកដហើយនោះមុនអាគមអ្វីអ្វីមិនអាចធ្វើត្រូវទេណាមិនអាចធ្វើត្រូវទេមិនអាចគ្រប់សង្កត់ចិត្តរបស់លោកបានទេហើយលោកពងវែងពងវាន់ទៅស្រឡាញ់ប្តីគេប្តីឯងអីចឹងទៅទៀតអត់បានទេប៉ុណ្ណាអ្នកដែលចេះតែត្រូវមុនអាគមគ្របដណ្ដប់ចិត្តបានហ្នឹងមកអំពីចេះតែមានសេចក្តីពងវែងដល់តែប៉ុណ្ណេះតែសំបីតែរឿងយើងឆាន់យើងហាន់បើពិចារណាល្អិតល្អន់មានសតិស្មារតីទោះបីជាគេដាក់ស្នែតាមនឹងពុទ្ធជនក៏ដោយក៏ដាក់អត់ត្រូវដែរព្រោះស្នែនឹងវាកើតឡើងពីអកុសលចិត្តហើយវាជាធัวថោកទៀតហើយធัวថោកទៀតវាមិនទៅអាចចូលទៅដល់បុគ្គលគង់ពោះបានអត់បានទេនឹងក៏ប៉ុន្តែបើគេអាចបៀតបៀនដោយកាយបៀតបៀនដោយអីបានប៉ុន្តែពាក្យថាមន្តអាគមនេះមិនអាចបង្វិលចិត្តលោកបានទេមិនទៅចំពោះថាមន្តអាគមប៉ុណ្្នឹងទេសូម្បីតែថាមេឃបាក់សង្កត់ភ្នំរលាយឬក៏សមុទ្រហួតហែងឬក៏ត្រូវគម្រាមកាត់ជើងកាត់ដៃលោកឲ្យលោកភ្លេចគុណបរតនត្រ័យនោះអត់បានសុខចិត្តបាត់លៀបសការៈកុំឲ្យតែបាត់សទ្ធាកុំឲ្យតែខ្ញុំឆ្កួងជាមួយបរតនត្រ័យគេណាយើងពិចារណាតាមនឹងមើលតើស្អីមួយដែលអាចបង្ខំឲ្យលោកវង្វេងភ្លេចភ្លាំងអំពីបរតនត្រ័យបានมันអាចត្រឹមកិត្តិយសគេឈ្មោះនឹងដាច់សិលបានទេมันអាចព្រោះតែញាតដាច់សិលបានទេมันអាចព្រោះតែទ្រពដាច់សិលបានទេมันអាចព្រោះតែការពីអវយវៈនឹងធ្វើឲ្យលោកដាច់សិលបានទេมันអាចព្រោះតែជីវិតនឹងធ្វើឲ្យលោកដាច់សិលបានទេគឺថាជីវិតរបស់លោកនឹងឧទ្ទិសដើរចំពោះប្រាថ្នាត្រៃនេះច្បាស់លាស់ណាស់គឺគ្មានអ្វីឡើយដែលឲ្យលោកងាកចេញអំពីប្រាថ្នាត្រៃទោះបីមានសេចក្តីប្រមាថបន្តិចបន្តួចបន្តិចបន្តួចមិនដល់ថ្នាក់ដាច់សិលឬក៏វង្វេងវង្វាន់ឈួតលីលានោះទេនឹងអញ្ចឹងរឿងមន្តអាគមនឹងវាមានធម្មតាអញ្ចឹងប៉ុន្តែថាប្រាប់ទៅអ្នកមន្តអាគមផងរឿងស្នែរឿងស្នោកនឹងពូជនៃការឈួតវង្វេងណាបងកើតជាតិណាណាទៅឈួតឡប់
ពីព្រោះអីឧទាហរណ៍ថាគេអត់ស្រឡាញ់យើងទេតែយើងទៅដាក់ឲ្យគេស្រឡាញ់យើងអាហ្នឹងធ្វើឲ្យគេខុសប្រក្រតីធ្វើឲ្យគេខុសធម្មតាហើយនឹងឲ្យសង្ឃឹមទៅជាតិក្រោយឈួតហើយនៅទេបានធំឈួតហ្នឹងគ្រាន់ទៅនរោទៀតដឹងមិនហ្នឹងស្នែស្នោកហ្នឹងមនុស្សមិនចម្រើនទេមើលគ្រូស្នែមិនសូវចេះមានបានអីរស់នៅដោយស្រួលអីទេមានគំនុំគុំគួនច្រើនទៅប្រើអំពើអាក្រក់ហ្នឹងគេតបស្នងមកវិញមកមិនសូវបានសុខទេវាអត់មានជាការផ្ដាល់សេចក្តីសុខដល់គេទេគេអត់ស្រឡាញ់យើងយើងត្រូវដឹងថាយើងខ្វះបុណ្យចឹងទៅកុំទៅរស់គ្រូស្នែគ្រូស្នោកអីនោះអើយតាយាយៗហ្នឹងរស់តែគ្រូស្នែដែរហ្នឹងគាត់ពេលប្តីគាត់តែមានអ្នកនោះរស់តែគេដាក់កំដាក់គេគាត់ថាគាត់ដាក់ប្តីគាត់ទៅតាអឺញ៉ែមកអ្នកខ្លះហ្នឹងមុនមកជួបអាត្មាទៅរស់គ្រូស្នែដាក់ប្តីអាយុ56ហើយហ្នឹងប្តីជួនកាលគ្រូនោះដាក់ដុតក្រដាសយន្តក្រដាសអីហ្នឹងដាក់ក្នុងដាំទឹកដាំអីឲ្យផឹករហូតដល់អ្នកខ្លះនឹងប្រាប់បង្កប់ឲ្យយកខោស្លៀបយកទៅដាក់លើក្បាលប្តីអាក្រក់អាក្រៃមែនតើលោកខ្លះនោះដើម្បីប្រយោជន៍អីមិនព្រមបញ្យលធัวមិនព្រមបញ្យលវិធីរស់នៅខ្លះនឹងប្តីឡើងអាយុ56ហើយគៀមលែងចង់ដាច់ហើយនៅទៅដាក់ស្នែប្តីទៀតនោះធัวរអាងប់ស្អែកស្អែកឲ្យយកមកទៅស្អីទៀតប្រើមិនតាន់អស់ចិត្តទេអីប៉ណ្ណឹងហើយនោះអាត្មាមិនតាន់ដែរប្រើបន្តិចផងនោះខ្វល់ហើយបានប្រើយូរយ៉ាងហើយនៅតែទៅរកដាក់ស្នែទៀតចេះខ្មាស់គេទៅនឹងថាចរិតខ្លួនឯងជួនកាលមិនកែមិនធ្វើឲ្យល្អទៅរកដាក់ស្នែទៅស្នែវាមិនជាស្និទ្ធទេចាំមិនមានរឿងមួយរឿងមែនតែនណាតាគាត់ប្រពន្ធឲ្យទៅទាលុយគេបញ្ជីស្នាមអីត្រីពហុអីហ្នឹងវាច្រើន4 10លានក៏ទាមកបានតែ2 3លានអីចឹងទៅបាត់កន្លះខែយោអ្នកចម្ពាក់ហ្នឹងគ្នារវល់រលុយសងមិនបានក៏ទាបានតែប៉ុណ្្នឹងដល់ដល់ផ្ទះយកលុយបកលឲ្យប្រពន្ធថាឲ្យខ្លាំងខ្លាំងតាកចាស់ទៅអស់អត់កន្លះខែឲ្យរលុយបានប៉ុណ្្នឹងហើយរស់ស៊ីស្អីអញ្ចឹងគាត់ថាឲ្យខ្លាំងគាត់និយាយសម្ដីវាមិនល្អតាំងគាត់ធុញគាត់ក៏ចុះមកជួបកូនគាត់កូនប្រុសគាត់នៅមុខផ្ទះគាត់និយាយមួយកូនគាត់សួរប៉ាមិនអីឬញ៉ៃញ៉ៃអីទេណាម៉ាក់ឯងយ៉ាប់មកអញឲ្យលុយទាំងលាននៅតែមិនត្រូវបើស្រីខាងក្រៅវិញអញឲ្យតែ10000អញបាច់តាមចិត្តគេច្បាច់គូឲ្យអញទៀតវាមិនដាល់ថាអីអញមិនម៉ាត់ហើយក៏គាត់ដើរហួសទៅមកពាកគាត់ហ្នឹងគេណាអាហ្នឹងគួរយកមករៀនដែរគាត់ប្រគល់ឲ្យលុយទាំងលានស្ដីជេរឲ្យគាត់វាមិនកើតដល់គាត់លើកថាស្រីស្រីក្រៅគាត់ឲ្យតែ10000 20000គាត់ធ្វើម៉េចក៏បានវាហៅសបងវាគក់ច្បាច់ផងអីផងធ្វើអីក៏បានស្រួលតែចឹងទៅគាត់ដើរហួសទៅនិយាយហ្នឹងគាត់ចុះមកតែចុះមកជួបកូនកូនសួរមិនខ្ចម៉ាក់ហែងកុំកាត់តាមប៉ាឯងទៅបាត់រອບខែគ្មានបានកាយលុយកាក់ទៅពាក់កកកទាគេបានបន្តិចមួយហែងកុំកាត់តាមប៉ាឯងបានកូនគេថាម៉ាក់ឯងកុំព្រួយខ្ញុំមិនឲ្យប្រពន្ធខ្ញុំកាត់តាមម៉ាក់ឯងអានឹងមានន័យថាម៉េចខ្ញុំស្ដាប់យល់ហ្នឹងនេះរឿងវិញក្នុងកូពីរឿងយើងវិភាគ
ប្តីប្រាប់ថាប្រពន្ធនឹងវាយាបឲ្យលុយទាំងលៀននៅតែខុសសេខាវឲ្យតែ10000គេគក់ជាបាយឲ្យគាត់ទៀតអានឹងបានថាយើងកែចរិតវិញមកកុំញ៉ែតញ៉ែតពេកយើងធ្វើអីឲ្យល្អល្អទៅតែបើគេមិនព្រមល្អយើងធ្វើល្អយកខ្លួនយើងទៅទៅដាក់ស្នេហ៍ស្នូកអីទៀតឯសួរថាដាក់ស្នេហ៍ប្តីខ្លួនឯងបាបដែរបាបហើយយើងវាមានបាបពីមុនណាបើគេមិនស្មោះជាមួយយើងហើយយើងទៅបន្ថែមបាបថ្មីធ្វើឲ្យគេងវែងទៀតរឹតតែបាបហើយហ្នឹងណាថាប្តីវាមិនកើតទេរត់ធោរអាទៅរត់ទៅធោអាបានណាកុំទៅរលោកគ្រោះថ្នាក់លោកទៀតហ្នឹងណាអាត្មាហ្នឹងមានប្តីគេប្រច័ន2 3នាក់រហូតបានជាមិនចេះតែហ៊ានមិនហ៊ានស្និទ្ធស្នាលជាមួយហ្នឹងណាសរុបមកយាយថាអាត្មាឆ្មើងហ្នឹងវាសំតែនឹងឯងវាខ្លាចដែររឿងអីមិនសូវខ្លាចតែប៉ុណ្ណារឿងបច្ច័យប្រច័នហ្នឹងគ្រោះថ្នាក់ធំនឹងចឹងនឹងប៉ុណ្ណឹងផងនៅតែគេម៉ៃមានអ្នកខ្លះហ្នឹងគាត់មកស្ដាប់ធួញឹកញឹកគាត់ដើរប្រាប់គេត្អូញគេថាប្រពន្ធគាត់ជាប់ស្នេហ៍លោកគ្រូសានសុជាបារាយនឹងស្នេហ៍រឿងអីមិនចេះដាក់ទេជាងការយាយខ្លះប្រពន្ធគេខ្លះនោះមកស្ដាប់ធួយូរយូរទៅប្តីធ្វើអាក្រក់ខ្លាំងពេកមាត់ខ្លាំងពេកទៅប្តីហ្នឹងខឹងអើអញយំផ្អែមដូចគ្រូឯងនេះហើយសំដែងធួមានណាទៅទេសកមកកមើមិនវាត្រូវនិយាយស្រួលចឹងណាយើងបានថាញាតញោមទៅវិញកុំសរសើរអាត្មាមុខប្តីអីប្រយ័ត្នប្តីថាខ្មាទៀតមិនស្រួលទេស្ដាប់ធម៌ស្ដាប់ទៅកុំសរសើរអាត្មាមុខប្តីប្រយ័ត្នទៅខឹងអាត្មាអ្នកដែលចេះតែត្រូវមុនអាគមគ្របដណ្ដប់ចិត្តបានហ្នឹងមកអំពីចេះតែមានសេចក្តីវង្វេងដល់ប៉ុណ្ណេះតែសំបីតែរឿងយើងឆាន់យើងហាន់បើពិចារណាល្អិតល្អន់មានសតិស្មារតីទោះបីជាគេដាក់ស្នេហ៍តាមហ្នឹងពធជនក៏ដោយក៏ដាក់អត់ត្រូវដែរលោកស្នេហ៍នឹងវាកើតឡើងពីអកុសលចិត្តហើយវាជាធោះថោកទៀតហើយធោះថោកទៀតវាមិនទៅអាចចូលទៅដល់បុគ្គលគង់ពោះបានអត់បានទេនឹងក៏ប៉ុន្តែបើគេអាចបៀតបៀនដោយកាយបៀតបៀនដោយអីបានប៉ុន្តែពាក្យថាមន្តអាគមនេះមិនអាចបង្វិលចិត្តលោកបានទេមិនទៅចំពោះថាមន្តអាគមប៉ុណ្ណឹងទេតែសូម្បីតែថាមេឃបាក់សង្កត់ភ្នំរលាយឬក៏សមុទ្រហួតហែងឬក៏ត្រូវគម្រាមកាត់ជើងកាត់ដៃលោកឲ្យលោកភ្លេចគុណបរតនៈត្រៃនោះអត់បានសុខចិត្តបាត់លៀបសការៈកុំឲ្យតែបាត់សទ្ធាកុំឲ្យតែខ្ញុំឆ្កងជាមួយបរតនៈត្រៃគេណាយើងពិចារណាតាមនឹងមើលតើស្អីមួយដែលអាចបង្ខំឲ្យលោកវង្វេងភ្លេចភ្លាំងអំពីបរតនៈត្រៃបានមិនអាចត្រឹមកិត្តិយសគេឈ្មោះនឹងដាច់សិលបានទេមិនអាចព្រោះតែញាតដាច់សិលបានទេមិនអាចព្រោះតែទ្រពដាច់សិលបានទេមិនអាចព្រោះតែការពីអវយវៈនឹងធ្វើឲ្យលោកដាច់សិលបានទេមិនអាចព្រោះតែជីវិតនឹងធ្វើឲ្យលោកដាច់សិលបានទេគឺថាជីវិតរបស់លោកនឹងឧទ្ទិសដើរចំពោះប្រាថ្នាត្រៃនឹងច្បាស់លាស់ណាស់គឺគ្មានអ្វីឡើយដែលឲ្យលោកងាកចេញអំពីប្រាថ្នាត្រៃទោះបីមានសេចក្តីប្រមាថបន្តិចបន្តួចបន្តិចបន្តួចមិនដល់ថ្នាក់ដាច់សិលឬក៏វង្វេងវង្វាន់ឈួតលីលានោះទេនឹងអញ្ចឹងបានមកដល់ប្រទេសអូស្ត្រាលីវិញនឹងផ្សាយតាមពេលវេលានឹងម៉ោងដដែលគឺនៅរាល់រាត្រីថ្ងៃសុក្រម៉ោង6ដល់ម៉ោង8យប់
ទៅលើកនេះឃើញញាតិញោមពុទ្ធបរិស័ទជ្រះថ្លាក្នុងព្រះធម៌អាចនិយាយចេញពីពាក្យនៅក្នុងចិត្តដែលពីមុនមកមិនធ្លាប់ដឹងថាធម្មៈដែលព្រះបរមគ្រូព្រះអង្គបានបង្រៀនមកហ្នឹងគឺជារូបមន្តគឺជាវិធីសាស្ត្រក្នុងការធ្វើឲ្យយើងរស់នៅដោយមានបញ្ញាក្នុងការអាកាត់សម្រាប់ចិត្តធ្វើអ្វីមួយដោយមិនខ្លាចញញើតមិនខ្លាចញញើតក្នុងទីនេះមិនមែនបានន័យថាយើងមិនខ្វល់អ្វីទាំងអស់នោះទេគឺយើងខ្លាចរឿងដែលគួរខ្លាចហើយរឿងដែលមិនគួរខ្លាចគឺយើងអត់ខ្លាចទេពីព្រោះយើងច្បាស់ពីព្រោះជីវិតយើងម្នាក់ម្នាក់ហ្នឹងរស់នៅដោយនៅក្នុងការគ្រប់គ្រងរបស់កិលេសគឺរាគៈទោសៈមោហៈក្នុងប៉ុន្តែមានតែពន្លឺបញ្ញាប៉ុណ្ណោះទេដែលយើងអាចឃើញពន្លឺហើយមានសេរីភាពបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងអំពីអាណានិគមរបស់កិលេសរបស់ភាពភ័យខ្លាចក្នុងជីវិតហ្នឹងខ្ញុំកណាត្មាក៏នៅតែមានភាពភ័យខ្លាចពីព្រោះអីហេតុដែលនាំឲ្យខ្លាចហ្នឹងវានៅមានយើងមិនបដិសេធទេយើងឃើញថាហេតុអីបានយើងខ្លាចប្រភពដែលនាំឲ្យខ្លាចគឺតណ្ហាវានៅជាប់ជំពាក់នឹងជីវិតនឹងវានៅជាប់ជំពាក់នឹងចង់រស់អញ្ចឹងឲ្យតែមានការជាប់ជំពាក់នឹងជីវិតជាប់ជំពាក់នឹងការចង់រស់នៅនឹងយើងត្រូវតែខ្លាចហើយមិនត្រូវតែខ្លាចទេគឺថាធម្មជាតិនឹងវាបណ្ដាលឲ្យខ្លាចព្រោះតែចង់ព្រោះតែជាប់អត់ជាប់ទើបឈប់ខ្លាចយើងមើលដូចជាព្រះអនាគាមិបុគ្គលហេតុអីបានជាលោកអស់ខ្លាចមនុស្សអស់ខ្លាចរលីងឈឹងហ្នឹងគឺត្រឹមអនាគាមិបុគ្គលឡើងទៅដល់ឲ្យទៅសំបីតែដល់ជីវិតហ្នឹងក៏លោកឡើងខ្លាចពីព្រោះលោកអស់នៅរាគៈកាមតណ្ហាដែលជាតួត្រេកត្រអាលជាប់ជំពាក់នៅក្នុងជីវិតហ្នឹងត្រូវលះបង់ដោយអនាគាមិមៈដល់ទៅលះបង់អានឹងទៅអាទោសៈនឹងវាអស់ដែរមិនលះបង់ទោសៈតាមពិតលះបង់ឫសដែលនាំឲ្យទោសៈកើតឫសរបស់វាគឺតណ្ហានឹងអញ្ចឹងយើងកាលណាយើងយល់ពីដំណើរធម្មជាតិចិត្តដែលប្រព្រឹត្តទៅយើងអត់និយាយឲ្យហួសមាត់របស់យើងទេជាងការអូខ្ញុំមិនចេះខ្លាចអីទេយើងវាអត់ស្គាល់ចិត្តទេណាអត់ស្គាល់ទេហេតុវាមិនតាន់កើតរឿងវាមិនតាន់កើតទេបើយើងចេះតែខ្លាចចេះតែថាมันខ្លាចស្លាប់អីណានៃហ្នឹងមែនទេណាអ្នកនិយាយថាมันខ្លាចស្លាប់គ្រាន់តែឡានវាលន់ព្រឹសព្រុះពេលទៅជិះទៅឃ្លីងឃ្លោងហ្នឹងស្លឈាមជាងគេក៏មានដែរព្រោះអីពីព្រោះធម្មជាតិហ្នឹងយើងមិនមែនជាអ្នកធ្វើអីគឺជារបស់កើតពីបច្ច័យហ្នឹងហើយយើងអត់ធ្វើឲ្យខ្លាចមានពេលខ្លះគេថាកុំខ្លាចហាមកុំខ្លាចមិនបានបើខ្លាចភ័យហ្នឹងវាចេញមកពីក្នុងអញ្ចឹងអ្នកខ្លះចេះតែសួរថ្មថាធ្វើម៉េចកុំឲ្យខ្លាចខ្មោចអីអញ្ចឹងសួរតែតួខ្លួនគាត់ហ្នឹងគាត់ចង់ខ្លាចទេតើអត់ទេអត់ទេគាត់គ្មានតែចង់ខ្លាចអីទេតែ
គាត់មិនដឹងថាតើប្រភពខ្លាចវាមកពីខ្មោចឬក៏មកពីខ្លួនឯងណាអានេះទីជាបញ្ហាហ្នឹងមកពីខ្មោចឬក៏មកពីចិត្តខ្លួនឯងហ្នឹងវាចេះតែខ្លាចហើយចិត្តខ្លាចហ្នឹងវាមកពីអីអត់ដឹងទៅទៀតហ្នឹងហើយអញ្ចឹងបានគ្មានអ្នកណាច្បាស់ពីមេរៀនចិត្តហ្នឹងជាងព្រះសម្មាសម្ពុទ្ធទេទោះយ៉ាងដូចខ្ញុំកណាអាត្មាភាពមិនតន់អស់ខ្លាចប៉ុន្តែខ្លាចរឿងដែលគួរខ្លាចរឿងមិនគួរខ្លាចឈប់ខ្លាចពួកខ្លាចក៏ប៉ុណ្ណឹងមិនខ្លាចទេប៉ុណ្ណឹងឧទាហរណ៍ដូចជាខ្លាចខ្មោចកាច់ខ្លាចចង្រៃខ្លាចថ្ងៃខែខ្លាចស្អីស្អីហ្នឹងវាមិនដាច់ជាសមុទ្រឆេះទេប៉ុន្តែអាស្រ័យនឹងការពិចារណាឃើញធម៌ហ្នឹងទៅក៏វាមិនដឹងទៅខ្លាចធ្វើអីពីព្រោះវាអត់មានអតិពលអីទេបើមិនជាយើងខ្លាំងដូចខ្លួនឯងក៏ប៉ុន្តែដូចជាពេលឈឺថ្កាត់មានរោគមានអីមេរោគសាហាវអីហ្នឹងសួរថានៅខ្លាចទេខ្លាចខ្លាចឆ្លងឃើញទេម្ហូបអាហារអីហ្នឹងវាប៉ះពាល់ដល់សុខភាពអីចឹងទៅខ្លាចវាប៉ះពាល់ដល់សុខភាពនៅតែខ្លាចចឹងតែខ្លាចរឿងដែលគួរខ្លាចមានន័យថារបស់ហ្នឹងវាអាចប៉ះពាល់មែនរបស់ហ្នឹងយើងមិនអាចជៀសបានមែនប្រសិនបើយើងប្រព្រឹត្តទៅតាមផ្លូវគេឲ្យពាក់កវ៉ាត់ខ្លាចបលិសផាកអាហ្នឹងគួរខ្លាចទៅពីព្រោះខ្លាចទៅនាំឲ្យយើងមានសុវត្ថិភាពហើយវាមិនទៅជាចង្រៃអីទេអត់នាំចង្រៃអីទេប៉ុន្តែចំពោះរឿងដែលមិនគួរខ្លាចដូចជាខ្លាចខ្មោចខ្លាចថ្ងៃខ្លាចខែខ្លាចចង្រៃខ្លាចហុងស៊ុយអីហ្នឹងគឺការយល់ធម៌ដោះស្រាយរឿងហ្នឹងបានយ៉ាងស្រឡះណាយ៉ាងស្រឡះដូចមួយរយៈពេលប្រហែលនេះអញ្ចឹងណាមានអ្នកគាត់មកនិយាយអាត្មាជឿជាក់ថាមានអ្នកដែលមិនបានមកនិយាយច្រើនទៀតណាដែលគាត់មិនបានមកនិយាយទេហ្នឹងហើយគាត់ជួនកាលក៏គាត់មិនបាននិយាយដោយសារឱកាសមិនមានហើយជួនកាលគាត់នៅឆ្ងាយគាត់អាចយល់ដឹងច្រើនហ្នឹងហើយប៉ុន្តែមានតែអ្នកយល់រឿងហ្នឹងទេដែលគាត់មានសេរីភាពក្នុងការសម្រេចចិត្តអាចបោះបង់ជំនឿផ្ដេសផ្ដាសហ្នឹងចោលបានបោះបង់បានវាទល់តែឈប់ជឿនឹងឯងមិនមែនបង្ខំចិត្តឲ្យបោះចោលទេមិនមែនជារឿងបង្ខំចិត្តឲ្យគាត់បោះចោលទេដូចបងម្នាក់នៅភ្នំពេញថ្ងៃចុងក្រោយហ្នឹងគាត់ថាតាំងពីឈប់ជឿអីផ្ដេសផ្ដាសមកគាត់សរុបមើលទៅមួយថ្ងៃគាត់សល់មួយសប្ដាហ៍គាត់សល់180,000រៀលច្រើនដែរណាពីព្រោះកាលគាត់នៅសែននៅអីគាត់ដាក់រាល់សិលរាល់សិលឯណាប្រភូមិផងទៅជំនាញផ្ទះផងទៅឯណាយនៃសរុបទៅមួយសិលគាត់អស់180,000ឃើញទេអស់រហូតហើយអត់មានបានប្រយោជន៍អីទេដុតចោលហ្មងប៉ុន្តែឃើញរបស់ហ្នឹងវាคล้ายជារបស់អត់ប្រយោជន៍មែនទែនវាទល់តែយ៉ាងម៉េចទល់តែយល់ច្បាស់បើយល់មិនច្បាស់ឬក៏នៅរបៀបអគមសមយុសហ្នឹងលះមិនដាច់ទេវានៅតែคล้ายដែលមានខ្លួនឯងនេះជាមូលដ្ឋានហើយអ្នកដែលយល់ច្បាស់ទៅបានវាទល់ថាឃើញច្បាស់ថាអាហ្នឹងវាមិនអាចប៉ះពាល់អីទេបើសិនជាយើងមានសតិស្មារតីគ្រប់គ្រងចិត្តគំនិតរបស់យើងបានយើងដឹកនាំជីវិតដោយខ្លួនឯងជាម្ចាស់ការលើខ្លួនឯងបានដូចប្រទេសដែលខំអភិវឌ្ឍខ្លួនឯងដើម្បីរំដោះខ្លួនចេញពីអាណានិគមរបស់បរទេសចឹងប៉ិនប្រទេសខ្លះអត់ទេណាមិនចង់ទេនៅក្រៅអាណានិគមរបស់គេចឹងទៅណាមួយខ្លាចមិនហ៊ានរើទៅចឹងណាឬក៏ថា
យើងសិក្សាប្រវត្តិសាស្ត្រឃើញពីមុនពួកបារាំងពួកអង់គ្លេសទៅដាក់អាណានិគមប្រទេសខ្លះមិនងាយរើខ្លួនចេញទេខ្លះក៏ខំរើដែរតែរើវាមិនរួចវាព្រោះវាអត់មានកម្លាំងគ្រប់គ្រាន់ប៉ុន្តែបើសិនជាមនុស្សនឹងខ្លាំងអាចដណ្ដើមយកឯករាជ្យវិញបានដូចប្រទេសខ្មែរយើងការសម្ដេចតានៅក៏ដណ្ដើមយកឯករាជ្យមកវិញបានការរស់នៅក្នុងអំណាចអាណានិគមរបស់គេវាត្រូវឲ្យសួយសារកទៅគេយើងរស់វាអត់មានសេរីភាពទេដល់គេដាស់តឿនថាងរស់នៅដោយឯករាជ្យទៅរស់នៅដោយសេរីភាពទៅរស់នៅដោយម្ចាស់ការខ្លួនឯងទៅកុំនៅឲ្យគេឲ្យធ្វើអាណានិគមលើចឹងនោះអ្នកខ្លះអត់សប្បាយចិត្តទេបន្តធៀបពិតបើសិនជាគាត់យល់ថាសេរីភាពគឺជាអ្វីការរស់នៅដោយម្ចាស់ការខ្លួនឯងគឺជាអ្វីគាត់នឹងខំរើបម្រាស់បើមានអ្នកណាជួយដោយជំនួយឥតចំណងគាត់ពិតជាពឹងពធជួយយើងដោយឥតចំណងពធជួយយើងដោយមិនចាំបាច់ថ្លៃឈ្នួលដោយមិនចាំបាច់ជំពាក់គុណស្រ័យទេពធនោះឲ្យយើងរស់នៅដោយមានសេរីភាពជាម្ចាស់ការលើខ្លួនឯងមានសេរីភាពក្នុងការគិតក្នុងការសម្រេចផ្លូវជីវិតរបស់ខ្លួនឯងដូចថ្ងៃចុងក្រោយមិនអ្នកមកសួរថាតើធ្វើផ្ទះត្រូវរៀបចំម៉េចត្រូវដាក់ស្អីខ្លះអីខ្លះសិតតែអត់តន់ដឹងឯងក៏ស្ដាប់មែនប៉ុន្តែមិនតន់ចាក់ជ្រៅដល់បេះដូងធัวទេហ្នឹងហើយធៀបឪពុកម្ដាយនឹងមកដល់ភ្លាមមានប្អូនស្រីទេសួរទៀតក៏ស្ដាប់យូរដែរហើយប៉ុន្តែដល់គេលឺច្រើនពេកទៅដល់លឺច្រើនពេកគាត់ចេះថាឆ្ងល់មិនខ្មិចមកគេចេះតែយល់អញ្ចឹងធៀបហ្នឹងនៅស្រុកខ្មែរគាត់នៅនេះទេបងប្អូនគាត់នៅស្រុកខ្មែរហ្នឹងធៀបឪពុកគាត់នៅផ្ទះគាត់ហ្នឹងហើយឥឡូវហ្នឹងគេចង់ឲ្យយកចេញដោយសារអីដល់យល់ថាធៀបនៅផ្ទះហ្នឹងវារស់ស៊ីដាក់នាំឲ្យគេរស់ស៊ីដាក់ណាគេយល់អញ្ចឹងមួយដល់គាត់យល់រឿងមួយទៀតគាត់ថាចៅកណាយកធៀបហ្នឹងគួរទៅធ្វើចែកដីដាក់នៅវត្តទេហើយបើធ្វើបែកដីគួរទៅមើលថ្ងៃមើលខែដូចគេប្រាប់អញ្ចឹងមែនទេឃើញទេអាហ្នឹងមានន័យថាយល់អត់តាន់ច្បាស់ហ្នឹងយល់ដុំពធឲ្យតែច្បាស់ហេតុហើយផលមួយរឿងអីក៏ច្បាស់ដែររឿងអីក៏ច្បាស់ដែរឲ្យតែយល់ពាក្យថាហេតុផលនឹងឲ្យច្បាស់ឬក៏កម្មផលនឹងឲ្យច្បាស់ច្បាស់គ្រប់រឿងច្បាស់ក្នុងការសម្រេចចិត្តគ្រប់រឿងទោះបីអាចារ្យជិញកលាអូសកលាស្អីណានៃប្រាប់រឿងថ្ងៃរឿងខែរឿងឆុងរឿងឆាំងរឿងដីរឿងភូមិអាសាសរឿងស្អីនោះវាទៅជារបស់ខុសវាអត់អាចមានអីមកគ្រប់គ្រងចិត្តសន្តានយើងដោយសាររឿងចឹងបានទេអត់ត្មងបន្តធ្វើម៉េចបើមិនតន់ច្បាស់រឿងបរិយត្តិធម៌មនុស្សដែលអាចច្បាស់រឿងនឹងបានគឺច្បាស់បរិយត្តិធម៌បរិយត្តិធម៌គឺបរមត្ថធម៌នឹងតែម្ដងនឹងត្រឹមតែជាអ្នកបដិបត្តិដើម្បីចិត្តស្ងប់នឹងអត់ច្បាស់ទេរឿងនឹងនៅតែនៅក្រោមឥទ្ធិពលនឹងអញ្ចឹងមិនសូម្បីតែគ្រូវិបស្សនាខ្លះនឹងគ្រូសមាធិកម្មដ្ឋានខ្លះទីបំផុតគាត់ជឿតែអញ្ចឹងឯងវិសាអីវាអត់មានអវិជ្ជាកាត់ក្តីវិជ្ជាកាត់ក្តីគឺបរមត្ថធម៌